ងពេលបច្ចុប្បន្ននេះមនុស្សភាគច្រើនទូទាត់ពីកាយបត្តិនិងគ្រប់គ្រងសាច់ប្រាក់របស់ពួកគេបែបនេះលោកអ្នកអាចទូទាត់វិក័យប័ត្រនិងប្រើប្រាស់សេវាធនាគារតាមវិធីនេះឬសេវាធនាគារតាមប្រព័ន្ធអ៊ីនធឺណិតរបស់ FTB Internet Banking ផ្ដល់ជូនលោកអ្នកនូវសវត្ថិភាពទំនុកចិត្តនិងការទូទាត់វិក័យប័ត្រយ៉ាងឆាប់រហ័សFTB វិនិយោគដើម្បីអនាគត